It's been a great pleasure that we can come and join together, and also we do the worship in Cambodian style. So now this time is a greeting time. So I would like to ask everybody to stand up, and then I will tell you what to do. Please stand up. And then you can put your hand together like this. Like this. And you can say Jumriep Sua. It's a form of greeting from Cambodian. Thank you. So please sit down. That's it. Hallelujah.
ันคอยป้องนังรูปกายครองเกลียสมเปรียงเปล่าเมตตาลบเลี่ยงต่อสาเอาอมจาชีวันฮาเลลูยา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 นี่จีนตีอติฐาน I have a prayer มนนังพระยมอานกัมปีนาฟิลิปกัมอ้อยควาควายไว้หลายโจตูลดอดพระเอาชีรีปีสักได้สำนมระบันเนี่ยรอคณีนองกรุปกาแตงอ่อได้สักได้อติฐานนังปีตูลองวอទាំងពលពាកអព្រះគុណផងយ៉ាងនោះសេចក្តីអតិសេចក្តីសុខសានរបស់ព្រះដែលហួសលើសពីអស់ទាំងគំនិតនឹងជួយការពារចិត្តហើយនឹងគំនិតរបស់អ្នករាល់គ្នាក្នុងព្រះគ្រីស្ទយេស៊ូវអរគុណព្រះបិតាដែលគង់នៅឋានសួគ៌ទូបង្គំអរព្រគុណទ្រង់ម្ដងទៀតនៅថ្ងៃនេះដែលជាថ្ងៃកូនទាំងអស់គ្នាបានចូលមកអានក្រាបចំពោះទ្រង់ហើយនឹងថ្វាយបង្គំទ្រង់សូមព្រះអង្គបានប្រទានពរដល់កម្មវិធីនេះឲ្យបានល្អនៅក្នុងប្រគុណរបស់ទ្រង់ជាថ្ងៃដ៏បរិសុទ្ធដែលកូនទាំងអស់គ្នាបានអានក្រាបនៅចំពោះទ្រង់បិតាសូមព្រះអង្គបានប្រទានពរឲ្យយើងខ្ញុំគ្រប់គ្នាបានទទួលនៅប្រពរពីទ្រង់ហើយគ្រប់សះគ្រប់ជាតិទាំងអស់ក្នុងប្រគុណរបស់ទ្រង់កូនអរប្រគុណទ្រង់កូនសូមថ្វាយការអតិថាននេះក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនAfter this is a offering មុននឹងធ្វើពិធីនេះខ្ញុំសូមនាំខកពីខ្លះអានដល់បងប្អូនចែកជូនបងប្អូនពិចារណាខ្ញុំនឹងនាំយកនៅកាពីម៉ាថាយជំពូក6ខ19 Matthew chapter 6verse 19កុំឲ្យប្រមូលទ្រព្យសម្បត្តិទុកសម្រាប់ខ្លួននៅផែនដីជាកន្លែងដែលមានកន្លាតនិងជ្រាសីបំផ្លាញហើយចោលទម្លុះប្លន់នោះឡើយត្រូវប្រមូលទ្រព្យសម្បត្តិទុកសម្រាប់ខ្លួននៅឯឋានសួគ៌វិញដែលជាកន្លែងគ្មានកន្លាតឬជ្រាសីបំផ្លាញឡើយក៏គ្មានចោលទម្លុះឬប្លន់ផងពីព្រោះទ្រព្យសម្បត្តិរបស់អ្នកស្ថិតនៅកន្លែងណានោះចិត្តអ្នកនឹងនៅកន្លែងនោះដែរសូមបងប្អូនស្រុំចិត្តអធិដ្ឋានជាមួយនឹងខ្ញុំហើយប្រពោបដែរគុណថាសួរទូលគុំសូមអរគុណដល់ត្រង់នៅលើកនេះត្រង់ទូលគុំយកខ្ញុំទាំងអស់គ្នាបានរួបរងគ្នាហើយមានដង្វាយថ្វាយដល់ត្រង់សូមព្រះអង្គទទួលយកដង្វាយនេះទូលគុំយើងខ្ញុំទាំងអស់គ្នាដែលថ្វាយត្រង់នៅវេលាល្ងាចនេះសូមព្រះអង្គទទួលយកហើយចាត់ចែងនៅដង្វាយនេះទៅតាមហត្ថលេខរបស់ផងត្រង់ឲ្យដង្វាយនេះទៅដល់ទីណាកន្លែងណាសូមឲ្យព្រះនាមត្រង់បានចម្រើនឡើងនៅទីនោះកន្លែងនោះហើយឲ្យសិទ្ធិសានរបស់ផងត្រង់តាមគង់ថែរសាបងប្អូនទូលគុំយើងខ្ញុំទាំងអស់គ្នាដែលជាដង្វាយនេះផងដែរទូលគុំអរគុណត្រង់ទូលគុំសូមគ្រប់ការទាំងអស់នេះនៅក្នុងព្រះបរមនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន We have two places for put the offering in this side and that side. We have two places.
ខ្ញុំថ្វាយព្រះយេស៊ូគឺថ្វាយដៃស្រែងស្មាអង្គពីចិនសូមឲ្យព្រះវិញ្ញាណមកសានឋិតឲ្យប្រកបគ្នាយ៉ាងចិនស្និនគ្រប់ទាំងអស់ខ្ញុំថ្វាយដៃដល់ព្រះអង្គ ថ្វាយទាំងខ្លួនជីវិតវិញ្ញាណផងថ្វាយដៃដល់ព្រះអង្គអាមែនកម្មវិធីបន្តទៅទៀតគឺវិធីអានព្រះបន្ទូលខ្ញុំនឹងនាំយកនៅគម្ពីរយូហានជំពូក 13:21-32 Please stand up. ការព្រះយេស៊ូទ្រង់មានព្រះបន្ទូលសេចក្តីទាំងនោះរួចហើយនោះទ្រង់មានព្រះហឫទ័យតបប្រមល់ ហើយក៏ធ្វើបន្ទាល់ថាប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាមានពួកអ្នករាល់គ្នាម្នាក់នឹងមិនជួនខ្ញុំដូច្នេះពួកសិស្សក៏ងាកមើលគ្នាទៅវិញទៅមកបណ្ដឹងជាទ្រង់មានព្រះបន្ទូលពីអ្នកណាទេមានសិស្សម្នាក់ដែលព្រះយេស៊ូស្រឡាញ់ក៏អង្គុយនៅតុផ្អែកលើព្រះឱរាទ្រង់ដូច្នេះស៊ីម៉ូនពេត្រុសក៏ធ្វើ គ្រឿងសំគាល់ឲ្យអ្នកនោះទូលសួរព្រះយេស៊ូអំពីអ្នកណាដែលទ្រង់មានព្រះបន្ទូលនោះអ្នកនោះក៏ទូលសួរព្រះយេស៊ូទាំងទំរេតលើព្រះអល់រ៉ាទ្រង់ថាព្រះម្ចាស់អើយតើអ្នកណាព្រះយេស៊ូមានព្រះបន្ទូលឆ្លើយថាគឺជាអ្នកដែលខ្ញុំនឹងជ្រលក់ចំណិតនំប៉័ងហុចទៅឲ្យរួចទ្រង់ជ្រលក់នំប៉័ងមួយចំណិត ប្រទានឲ្យទៅយូដាអេស្ការីយ៉ូតជាកូនស៊ីម៉ូនក្រោយដែលទទួលចំណិតនោះហើយនោះអរៈសាតាំងក៏ចូលវារួចព្រះយេស៊ូមានព្រះបន្ទូលទៅវាថាការអ្វីដែលអ្នកគិតធ្វើនោះចូលធ្វើជាប្រញាប់ចុះប៉ុន្តែក្នុងពួកអ្នកដែលអង្គុយនៅតុកគ្មានអ្នកណាដឹងជាទ្រង់មានព្រះបន្ទូលទៅវាដោយហេតុអ្វីទេខ្លះស្មានថា ដោយព្រោះយូដាកាន់ថង់ប្រាក់បានជាព្រះយេស៊ូទ្រង់ប្រាប់ឲ្យវាទៅទិញអីវ៉ាន់អ្វីនេះមួយដែលត្រូវការសម្រាប់បុណ្យនោះឬឲ្យវាចែកទានអ្វីដល់ពួកអ្នកក្រីក្រកាលវាបានទទួលចំណិតនំនោះវាក៏ចេញទៅជាមួយរំពេចពេលនោះយប់ហើយ កាលវាចេញផុតទៅនោះព្រះយេស៊ូមានព្រះបន្ទូលថាឥឡូវនេះគោមនុស្សបានដំកើងឡើងហើយព្រះក៏បានដំកើងឡើងក្នុងគោមនុស្សដែរបើសិនជាព្រះបានដំកើងឡើងក្នុងគោមនុស្សនោះទ្រង់នឹងដំកើងគោមនុស្សឡើងក្នុងព្រះអង្គទ្រង់ដែរក៏នឹងដំកើងគោមនុស្សឡើងជាមួយរំពេចផងសូមអរគុណ Hello, everybody. Jim Rick Sue, okay, Bob. So, all gone wrong. They have all been joined with your name and by my tribe of Gombong to Arknea. Thank you for coming to join worship with us during the Holy Week. God bless you all. Can you hear me okay? Can you hear me okay? Okay, perfect. All right. I don't want to misinterpret or not hurt, so. អរគុណពុកម៉ែដែលគាត់បានអានព្រះបន្ទូលនៅគម្ពីរយ៉ូហានជំពូក13ខ21-32សម្រាប់មេរៀនយើងនៅថ្ងៃនេះ I would like to let you know that you know I will be preaching in Khmer tonight and you can follow there's a summary of the sermon attached to the bulletin so you can follow the lesson plan tonight. Thank you. Okay.
Before we start our lesson plan, mon yeung chap dam rian tong ok khnie yeung som atu than ni che ka dai yeung thlop thua sa ma dong. Please pray with me before we begin the sermon. Okay. Apo boy da de kong than su dok puom phat yeung som leuk sa sa pa niem trong pro ai pro trong ban phdal pei velia ai yeung ban mau thvat mong kum trong ot thai ni che thngai bol sot bos trong som pre vien bol sot kong chi muay niem khnyom che neak bmrau trong som ok khnyom ban chai chai pre mantul oi ban som sro tam pha tei trong hai som trong san thet khnom chet bong bon che neak sdap phong dai bong ai ok ban yol pre mantul hai yok to anuvat khnom kech ka bmrau trong khnom chivit ik som thvai kech ka tang os ni khnom pre niem bong mchas pre Jesus Christ amen. Okay khnom som chun background information tik pi ដំណឹង ល្អ តាម លោក យូហាន គឺ យូហាន គាត់ ជា សាមណេរ ម្នាក់ ក្នុង ចំណោម សិស្ស ទាំង 12 របស់ ព្រះ យេស៊ូវ ហើយ គាត់ បាន សរសេរ ដំណឹង ល្អ យូហាន នេះ នៅ ក្នុង ចន្លោះ ឆ្នាំ 90 ដល់ 100 AD បាន ន័យ ថា ក្រោយ ពី ព្រះ យេស៊ូវ បាន សង្កត់ ហើយ ចា ហើយ យូហាន គាត់ ជា សិស្ស ក្មេង ជាង គេ បង ប្អូន នៅ ក្នុង ចំណោម សិស្ស ទាំង អស់ ហ្នឹង គាត់ ជា សិស្ស ក្មេង ជាង គេ ចា ហើយ គាត់ បាន សរសេរ ដំណឹង ល្អ នេះ ដើម ប្រាប់ ដើម្បី ប្រាប់ យើង ទាំង អស់ គ្នា ប្រាប់មនុស្សទាំងអស់ឲ្យដឹងថាព្រះយេស៊ូវគឺជាព្រះរាជបុត្រានៃព្រះអូខេចឹងជូនព័ត៌មានកន្លែងនេះបន្តិចមុននឹងយើងចូលមេរៀនហើយមេរៀនយើងនៅថ្ងៃនេះចែកជា 3 ផ្នែកអូខេគម្រោងមេរៀនយើងផ្នែកទី 1យើងនឹងរៀនពីខ 21 ខ 26 ដល់ខ 26 យើងនឹងរៀនពីព្រះយេស៊ូវប្រកាសអំពីយូដាក្បត់ព្រះអង្គចាហើយទ្រង់បង្ហាញសេចក្តីស្រឡាញ់ដល់យូដាជាលើកចុងក្រោយអូខេ ផ្នែកទី 2 ពីខ 21 ដល់ 30 យើងនឹងរៀនពីការចាក់ចែងរបស់យូដាគាត់ចែងពីព្រះអង្គហើយចាក់កន្លែងហ្នឹងផ្នែកទី 3 ពីខទី 31 ដល់ខ 32យើងនឹងរៀនពីការប្រកាសរបស់ព្រះយេស៊ូវពីការលើកដំកើងរបស់ខ្លួនខ្ពស់នៅពេលគេឆ្កាងទ្រង់ចា៎យើងនឹងរៀនអរគ្នានៅផ្នែកទី 1 ยูฮาน 13 ចំពោះ 26 ដល់ 26 ព្រះយេស៊ូវប្រកាសអំពីយូដាក្បត់ព្រះអង្គហើយបង្ហាញសេចក្តីស្រឡាញ់របស់យូដាជាលើកចុងក្រោយចាខ 26 ខ្ញុំនឹងអានជូននោះទ្រង់មានព្រះហឫទ័យតបប្រមល់ការក្បត់របស់យូដាបានធ្វើឲ្យមានការរំខានដល់ព្រះយេស៊ូវព្រះអង្គមានការរំខានក្នុងព្រះហឫទ័យព្រោះយូដាបានក្បត់ទ្រង់ប៉ុន្តែទ្រង់ដឹង ថាអ្វីនឹងកើតឡើងកើតឡើងនឹងតែការដែលគាត់ក្បត់នោះទ្រង់ដឹងមុនជាហើយព្រោះទ្រង់ដឹងទាំងអស់នៅអ្វីនឹងកើតឡើងប៉ុន្តែហេតុអ្វីបានជាទ្រង់មានការរំខានទ្រង់មានការរំខានមានការតបប្រមល់នឹងគឺព្រោះទ្រង់ស្រឡាញ់យូដាចាហើយទ្រង់មានបញ្ហាទីតបប្រមល់ដោយយល់ដល់គាត់ដោយយល់ដល់យូដាមិនមែនយល់ប្រយោជន៍ព្រះអង្គទេព្រះអង្គដឹងថាការអ្វីនឹងកើតឡើងដល់ទ្រង់ហើយប៉ុន្តែការយល់ដល់យូដាទ្រង់មានការតបប្រមល់ អូខេ ខ 21 បន្តទៀតប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាមានពួកអ្នករាល់គ្នាម្នាក់នឹងបញ្ជូនខ្ញុំដោយប្រាប់ថាមានម្នាក់ក្នុងចំណោមពួកសិស្សនឹងបញ្ជូននឹងពួកគេជញ្ជូនក្បត់ណាព្រះយេស៊ូវបានបង្ហាញថាទ្រង់បានគ្រប់គ្រងក្នុងព្រឹត្តិការណ៍ម្ដងទៀតថាទ្រង់ដឹងហើយដឹងអ្នកណាដែលក្បត់ហើយដឹងអ្វីនឹងកើតឡើងហើយរឿងកើតឡើងដែលយូដាធ្វើនឹង ទ្រង់មានភ្នាក់ផ្អើលទេ It's not a surprise to him បន្តទៀតខ 22ដូច្នេះពួកសិស្សក៏ងាកមើលគ្នាទៅវិញទៅមកណាមិនដឹងជាទ្រង់មានបន្ទូលពីអ្នកណាទេតែដល់ពេលពួកសិស្សគេឮទ្រង់មានបន្ទូលចឹងទៅយីចុះទ្រង់និយាយពីអីហ្នឹងនិយាយពីអ្នកណាហ្នឹងចាក្នុងគម្ពីរម៉ាថាយបងប្អូនជំពូក 26នោះក៏ 26 នោះគ្រប់គ្នាមានសេចក្តីព្រួយជាខ្លាំង ហើយចាប់តាំងទូលសួរទ្រង់ថាព្រះអម្ចាស់អើយតើទូបង្គំព្រោះអីគេសួរព្រះអង្គថាទីណាអ្នកក្បត់នឹងទូបង្គំព្រោះអីគេដឹងឯងគេឆ្ងល់ចាហើយក៏គេមិនគិតទៅយូដាដែរចាហើយដល់បានគេសួរព្រោះគេពួកហ្នឹងគេស្គាល់គ្នាជិតដិតហើយគេធ្វើការម្លើគេធ្វើការម្លើព្រះអង្គជាមួយព្រះយេស៊ូវគេដើរគេស្គាល់គ្នាជិតដិតហើយគេមិនគិតថាអ្នកណាក្បត់មួយទេគេក៏មិនគិតថាយូដាជាក្បត់ដែរចាខ 23 មានសិស្សម្នាក់
đại bệ Giê xu sờ lạnh bóng ôn lưu nhầm dây chắc đăng nè nái nè miên sơ mà nè đại bệ Giê xu sờ lạnh gót ông quý nè tóc ái lỡ bệ ao ra trùm biết sơ mà nè đại bệ Giê xu sờ lạnh miên nè ná Dù hàn nâng ảnh Dù hàn cả hào khuôn quát thá chỉ nè đại bệ Giê xu sờ lạnh buôn đón nè gọt dì bệ nâng buôn đón nó không đầm nâng lo bỏ gọt chẳng nhầm chung cả lạnh Tí muối cận dây nào của Pi Yêu Hán chủ phụ đập bay khỏng phê bậy đại dương tập ản bánh nhắn đó dạ hãy tí Pi cận dây bị khuôn cọp đoàn thiết nào của lãnh kỳ trang phụ giữ sư nào ở Yêu Hán chủ phụ đập bốn khỏng phê bốn mùi tí bấy nào Yêu Hán chủ phụ mà phê khỏng phê nào của lãnh đại phụ kê tầm mơ khuyên phân nô nào tử tê dạ cận dây bị khuôn cọp trên nẹ đại bóng sở lãnh thiết đây tí bốn nào của lãnh Cảm ơn lòng vinh này bởi Giê-xu đại trông thuần nà tờ Galilê nâng cư nâu dự hán chẳng phụng mà phê mũi khó mà phê. Còn dây bị khuôn gọt là thập bệnh sở lãnh gọt nâng bụng đó ngờ. Nhưng kết thúc ở khả nịa ca prao biệt bởi dự hán. Thả sớm mà nẹ đại bệnh Giê-xu sở lãnh nâng mình gọt ốt áng ngay bóng phôn. Ní cư đàm bay bệnh chết bì chấm non mệt tập hiệp. Đó sẽ nạc sá và bị xe rồi bóng gọt chứ mũi nâng bệnh Giê-xu. Bạn năng tê còn mình nè ổn áng ấy tê. Bạn to tờ tiết. Khó mà phải buồn. I'm in verse 24 now. Đôi chứ nào. Simon Petro có thơ cương sầm quả. Ai nè nụ tù tù xua bà Giê-xu. Ông bí nè ná để trông miên bà bàn tù nụ. Nhưng kết mức Petro có xua nè nàng. Bê trọc của thua cương xong có ai nẹ nụ. Các xu đẻ nạ nẹ nụ. Ní cứ chia xong nua rồi bỏ bê trọc bỏ ôn tàu căn dù hàm. Dù hàm đại gọt hào khuôn gọt chia sắc đại bê Giê-xu sẽ lắng nha. Hay là vậy bàn chia bê trọc mình xua bê Giê-xu hôn anh. Bê trọc gọt bàn ai xua bê Giê-xu đòi bàn tê bì bùa vấy. Bố bê trọc gọt bàn côi chết. Mà bàn côi chết bê Giê-xu tế. Đó chứ nó gọt bàn xua dù hàm. Đang chân bàn này thầy Yohan còn cổ chật phó ngài một chân. Khó tự tiệt, khó mà phê pram bà to tự tiệt. Nẹ nú có xua bà Giê-xu tiếng tùm rệt. Nẹ nú hôn á, lơ bà ảo rá trông thà. Bà ảo mà chá ơi, ta nẹ nà. Xua tình hát này các bọt nâng ảm bạc nè to tự tiệt. Nẹ nú nâng cư dân, đằng ngài cư Yohan nâng to lòng hông. Chà bà Giê-xu miên bàn tu khôn ông cầm bì Yohan chùm phục bày khó mà phê mùi nhàng chất bà thà. Miền mà nẹ khăn ông bị thi à ha bè là nghĩa chân khao nhí cư chỉ nẹ các bọn. Mãi cứ chọn đăng chứ mô hoài chạ. Hái bê trót chọn đăng thần ở nà. Hái ban chẩm rôn dừa hán ai từ xùa. Chạ khăn ông khó mà phê bố nặng. Chăm chăm chờ riêng tha tùm lọp tư tớ nâu sầm máy nâng á. Bê à ha là nghĩa nhắn kênh quý kê ẩn quý tóc quý kê ấy được dương thầy. Kênh quý bị yên. Nè khá lạc kê bố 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 tiết nọ. Bởi nên kênh quý yên tỏ khẳng chuyện. Đừng chơi tớ hay kênh nhằm đại sát đảm. Nâng sở máy được cái thứ chẳng. Bởi là hà là nghĩa nhá. Kênh quý yên tỏ chuyện hay kênh nhằm đại sát đảm. Chẳng. Sau ta mơ tớ dư hán cứ gọt nó khẳng sát đảm bởi Giê-xu. Đôi chứ nét gọt trâu nghĩa tỏ kháu hay xua đòi sẵn ngạp chẳng à. Nẹ nàng. Bọn miền phim tu thầy nẹ nàng để các bọn này. Khó mà phê vào mùi. Tớ tỏ tiện. Bà Giê-xu miền bà Mật-tú cho lại thả cứ chìa nẹ đại khá nhóm nâng chuẩn luộc chấm nét nông băng hết tàu ảo rồi trông chuẩn luộc nông băng mùi chấm nét. Cứ nẹ đại khá nhóm nâng chuẩn luộc chấm nét nông băng hết tàu ảo rồi trông chuẩn luộc nông băng mùi chấm nét. Cá ảo nông băng này cứ chìa tầm lọp. Cá ảo nông băng chuẩn luộc cứ chìa bắt đo kết dụ tầm lọp bà kê xa máy nâng á. Bị xe mùi đội dây thơ nâu thì chụp liên bìa bìa dân cá con cháu chân á. Dạ, ní cứ chia sẻ nhà sẵn qua này cả của xăm, nâng cả cả rục. Đó là nhiều bị xe, ní kì chất lộn nó băng áo chân tâm. Dạ, bà Giê-xu bàn đăng thà, dù đáp ở chăng nâng trông. Trông đăng này, ở vậy đây, cả lớn mấy trông mà đăng, trông chỉ bà mà chăng à. Bàn tay đôi sẽ cái đây sẽ lăng bằng bồn, nâng sẽ cái đây là ọ bà trông. Bà Giê-xu bàn pháp sơ hệ tiệt, thà, dù đáp chứ nè. Bà Giê-xu mình bàn pháp ấy, I'm sorry, bà Giê-xu mình bàn pháp ấy. Trong đăng thầy dự đá nha, bần ta mình bàn pháp tao sợi tiết đấy thật. Dự đá này này các bọn, trọng pháp ấy. Pro trông mà, mấy bàn trông mình pháp. Trông mình pháp, pro trông bàn đo lọc cao dự đá pháp chất chứ trong cao. Mới tao dự đá pháp chất đấy.
ពីការអាក្រក់ឲ្យគាត់នឹងធ្វើទេត្រង់ដល់ផ្ដល់ការឲ្យទៀតណាចាតទៅទៀតដល់ខ27ក្រោយដែលទទួលចំណិតនោះហើយនោះអរសាតាំងក៏ចូលវាក៏ចូលយូដាសទៅចាក៏ទទួលលំបាំងហើយអរៈចូលខ្លួនគាត់ការក្បត់នេះមាននៅក្នុងចិត្តរបស់យូដាសយូហើយបើយើងមើលតកម្ពីយូហានចំពុក13ខ2ថាចេះកំពុងពេលបាយយកនោះឯងកាលអរៈបានបញ្ចូលចិត្តយូដាសអេសការីយ៉ូតជាកូនស៊ីម៉ូនឲ្យបញ្ជូនត្រង់ហើយចាពេល25ចឹងនៅពេលដែលយូដាសបដិសេធសេចក្តីស្រឡាញ់របស់ព្រះអង្គចំពោះគាត់ព្រះយេស៊ូវនៅស្រឡាញ់យូដាសប៉ុន្តែគាត់អត់ទទួលទេគាត់បដិសេធការនេះការបដិសេធសេចក្តីស្រឡាញ់របស់ព្រះអង្គនេះបានបំបែកអីបំបែករបាំងការពារខ្លួនគាត់ហើយឲ្យសាតាំងចូលមកអត់ទទួលសេចក្តីស្រឡាញ់របស់ព្រះអង្គសាតាំងចូលខ្លួនចាតែយើងគិតមើលសាតាំងតើគាត់តើយូដាសគាត់មានការជ្រើសរើសទទួលតើគាត់អាចជ្រើសរើសបានទេកុំឲ្យសាតាំងមកនាំគាត់បានទេសាតាំងមិនអាចចូលទៅគាត់បានទេបើសិនជាគាត់មិនអនុញ្ញាតឲ្យអញ្ចឹងបើគាត់សុខចិត្តនិយាយថាបើគាត់ថាទេគឺមិនអាចចូលទេបើគាត់ថាមិនទទួលទេអំណាចនៃម្ចាស់អ្នកណាអ្នកម្ចាស់អំណាចនៃព្រះយេស៊ូវនឹងឯងនឹងអាចពង្រឹងគាត់ដើម្បីកុំឲ្យសាតាំងចូលគាត់បានឲ្យដើម្បីឲ្យគាត់រឹងមាំប្រឆាំងនឹងសាតាំងបានប៉ុន្តែគាត់មិនទទួលសេចក្តីស្រឡាញ់របស់ព្រះអង្គនោះការនឹងកើតឡើងចាខទី27បន្តទៅទៀតរួចព្រះយេស៊ូវមានបន្ទូលទៅវាថាការអ្វីដែលអ្នកគិតធ្វើនោះចូលធ្វើប្រញាប់ទៅចុះព្រោះមានព្រះបន្ទូលថាម៉េចធ្វើប្រញាប់ទៅនោះតែត្រង់ចំណុចនេះអរៈបានគ្រប់គ្រងយូដាសហើយបងប្អូនអរៈចូលហើយចាហើយអរៈបានធ្វើចិត្តឲ្យយូដាសក្បត់ព្រះយេស៊ូវនៅម៉ាថាយជំពូក26ខ25នោះយូដាសជាអ្នកដែលបញ្ជូនទ្រង់គេចាប់ពាក្យទូលថាលោកគ្រូអើយតើខ្ញុំឬអីយូដាសសួរអញ្ចឹងទ្រង់មានព្រះបន្ទូលទៅវាថាត្រូវដូចអ្នកនិយាយហើយបងប្រាប់អញ្ចឹងទៅអ្នកឯងហ្នឹងហើយចាចំណុចសំខាន់គឺយូដាសបានដឹងថាព្រះយេស៊ូវបានដឹងថាគាត់នឹងក្បត់ចាគាត់ដឹងថាអូព្រះយេស៊ូវជាព្រះទ្រង់ដឹងទាំងអស់ទ្រង់ដឹងថាគាត់ក្បត់ហើយ He knows itយើងដឹងថាព្រះយេស៊ូវនៅតែស្រឡាញ់គាត់ព្រះយេស៊ូវដឹងថាគាត់តែយូដាសក្បត់ទ្រង់ហើយណាហើយយូដាសក៏ដឹងថាគាត់ក្បត់ទ្រង់ដែរប៉ុន្តែព្រះយេស៊ូវនៅតែស្រឡាញ់គាត់មិនបាននៅស្រឡាញ់គាត់បិទអំណោយនៃចំណិតនំប៉័ងហ្នឹងគឺជាសញ្ញាមិត្តភាពបានទ្រង់ឲ្យហ្នឹងនៅស្រឡាញ់យ៉ាងឯងចាប៉ុន្តែយូដាសក៏ធ្វើមិនគាត់បិទចិត្តប្រឆាំងនឹងព្រះគាត់ទទួលទេនឹងការជ្រើសរើសរបស់គាត់អូខេគាត់បាត់ចិត្តប្រឆាំងនឹងព្រះយេស៊ូវហើយគាត់បានបើកចិត្តទៅម៉េចបើកចិត្តទទួលអរៈវិញបាត់ចិត្តពីព្រះយេស៊ូវបើកចិត្តទទួលអរៈចាំតទៅទៀតខ28ប៉ុន្តែក្នុងពួកអ្នកដែលអង្គុយនៅតុគ្មានអ្នកណាដឹងជាព្រះដឹងថាទ្រង់មានព្រះបន្ទូលទៅវាដោយហេតុអីទេចាអង្គុយទាំងអស់គ្នាហ្នឹងគេអង្គុយញ៉ាំបាយទាំងអស់គ្នាហ្នឹងគេមិនដឹងថាទ្រង់នឹងមានព្រះបន្ទូលទៅយូដាសថាម៉េចមិនបានគេអត់ដឹងព្រោះកន្លែងហ្នឹងពេលអាហារពេលល្ងាចហ្នឹងប្រហែលជាមានសលេងអ៊ូអអញ្ចឹងណាទៅនិយាយស្ដាប់គ្នាអត់ឮហើយគ្មានសិស្សណាម្នាក់បានឮឬយល់ពីអ្វីដែលព្រះយេស៊ូវមានបន្ទូលទៅយូដាសឡើយព្រោះនៅពេលញ៉ាំបាយអញ្ចឹងឮសូរសលេងអត់ស្ដាប់អត់ស្ងាត់ណាអត់ស្ដាប់អត់ឮចាបើសិនជាគេពិសេសជាងពេត្រុសហ្នឹងហ្មងបងប្អូនគេពេត្រុសគាត់ជើងឆាវបើសិនជាគេឮថាយូដាសក្បត់គេទៅគេប្រហែលជាខាំងឬបិចប់យូដាសនេះហើយចាប៉ុន្តែគេអត់ឮទេហើយបន្តទៅទៀតខ29 I'm in verse 29 now class man ថាដោយព្រោះយូដាកាន់ថងប្រាក់បានជាព្រះយេស៊ូវទ្រង់ប្រាប់ឲ្យវាទៅទិញអីវ៉ាន់អ្វីនេះមួយដែលត្រូវការសម្រាប់បុណ្យនោះឬឲ្យវាចែកទានអ្វីដល់ពួកអ្នកក្រីក្រចាកន្លែងហ្នឹងពួកសាសទាំងអស់ហ្នឹងកន្លែងនេះគេគិតថាត្រូវនេះយើងដឹងថាព្រះយេស៊ូវនិងពួកសាសរបស់ទ្រង់គេមិនមានប្រាក់ខែទេបងប្អូនគេបានរស់នៅដោយសប្បុរសធម៌ពីអ្នកស្រុក
អ្នកស្រុកដាក់ឲ្យលុយដាក់ទានឲ្យលុយណាដើម្បីចិញ្ចឹមជីវិតប៉ុន្តែអ្វីដែលគេបានមកហ្នឹងក៏គេបានចែកទានទៅដល់អ្នកក្រីក្រខ្លះដែរចា៎នឹងរបៀបគេរស់នៅសម័យហ្នឹងខ30កាលវាបានទទួលចំណិតនំនោះវាក៏ចេញទៅមួយរំពេចពេលនោះយប់ហើយចា៎យូដាសបានទទួលចំណិតនំប៉័ងគឺជានំប៉័ងបានចំណិតនំប៉័ងពីអ្នកណាព្រះយេស៊ូគឺជាចំណិតនំប៉័ងដែលបង្ហាញពីសេចក្តីស្រឡាញ់ right និងការពេញចិត្តរបស់ព្រះយេស៊ូយូដាសបានចាក់ចេញពីពួកសាសត្រង់គាត់ចាញ់ហើយគាត់ចាញ់ពីសាសត្រង់គាត់ចាញ់ពីព្រះពីម្ចាស់របស់គាត់ព្រះយេស៊ូ right ហើយចេញទៅក្រៅទាំងយប់តែកដាត្រៀតហ្នឹងហ្មងចេញទៅភ្លាមចាគាត់បានលក់ខ្លួនទៅអំណាចនៃអំពើអាក្រក់ហើយបងប្អូនចា៎យើងគិតមើលយូដាសគាត់រស់នៅជាមួយមនុស្សហើយគាត់ដើរជាមួយព្រះអង្គធ្វើការបម្រើព្រះអង្គជាសិស្សព្រះអង្គមួយគាត់មានគំរូដ៏ល្អបំផុត right មានគំរូពីមនុស្សល្អហើយមានគ្រូដ៏អស្ចារ្យបំផុតព្រះយេស៊ូវប៉ុណ្ណឹងហើយនៅតែគាត់មិនវិញយើងគិតមើលដោយអាចសារអ្វីដោយសារមិនទទួលត្រង់ចា៎ដល់ផ្នែកទី3យូហានជំពូក13ខ31ដល់32ចា៎ព្រះយេស៊ូវបានប្រកាសថានៅពេលគេឆ្កាងទ្រង់លើកជើងឆ្កាងគឺជាការលើកដំកើងខ្ពង់ខ្ពស់មិនជាការអាម៉ាស់ឬអកតញ្ញូនោះទេចា៎យើងរៀនអស់គ្នាតទៅទៀតខ31កាលវាចេញទៅផុតនោះព្រះយេស៊ូវមានបន្ទូលថាឥឡូវនេះកូនមនុស្សបានដំកើងឡើងហើយព្រះក៏បានដំកើងឡើងក្នុងកូនមនុស្សដែរកូនមនុស្សបានដំកើងព្រះក៏បានដំកើងដល់យើងពិចារណាទាំងអស់គ្នានៅពេលដែលយូដាសកាត់ចាក់ចេញទៅនោះព្រះយេស៊ូវបានបើកសម្ដែងថាទ្រង់រៀបនឹងបានឡើងទ្រង់រៀបនឹងត្រូវបានលើកដំកើងទ្រង់ជាបានលើកដំកើងហ្នឹងអញ្ចឹងមានន័យថាទ្រង់រៀបនឹងត្រឡប់ទៅឯព្រះវរបិតាវិញទៅកាន់ឋានភាពពីមុនរបស់ទ្រង់បងប្អូនយើងនិយាយពីឋានភាពពីមុនរបស់ទ្រង់គឺមុននឹងទ្រង់ជាងចោះមកផាននេះគឺទ្រង់ជាព្រះអញ្ចឹងចាទ្រង់រៀបចំតើបើបិតាវិញហើយកន្លែងហ្នឹងការលើកដំកើងនៃគុណមនុស្សហើយយើងពិចារណាបងប្អូនការលើកដំកើងនៃគុណមនុស្សគឺការអ្វីគឺជាការសក្ដិរបស់ព្រះយេស៊ូវនៅលើជើងឆ្កាងការរស់ឡើងវិញនិងការយាងឡើងទៅឋានសួគ៌ត្រូវត្រង់បានអង្គុយនៅខាងស្ដាំនៃព្រះបិតាជារៀងរហូតកិច្ចការទាំងនេះគឺជាការលើកដំកើងនៃកូនមនុស្សនឹងមានន័យថាអញ្ចឹងចា៎ព្រះបិតាក៏ត្រូវបានលើកដំកើងដោយកូនមនុស្សនិងកិច្ចការរបស់ព្រះគ្រីស្ទព្រះបិតាលើកដំកើងបានដោយសារអ្វីដោយសារកិច្ចការដែលព្រះយេស៊ូវបានធ្វើព្រះបិតានឹងលើកដំកើងដោយព្រះយេស៊ូវបានអនុវត្តនីតិរបស់ទ្រង់ជាតំណាងរបស់ព្រះបិតានៅផែនដីចា៎តទៅទៀតព្រះបិតានឹងត្រូវលើកដំកើងនៅក្នុងទ្រង់នៅក្នុងព្រះយេស៊ូវក្នុងទ្រង់ពោលគឺការរួបរួមជាមួយនឹងទ្រង់ព្រះបិតារួបរួមជាមួយព្រះជបត្រាមិនត្រឹមតែតាមរយៈទ្រង់ប៉ុណ្ណោះទេចា៎ដូច្នេះការលើកដំកើងព្រះយេស៊ូវគឺស្មើនឹងការលើកដំកើងព្រះបិតាមិនមែនថាលើកដំកើងព្រះបិតាផ្សេងលើកដំកើងព្រះជបត្រាផ្សេងមិនមែនទេការលើកដំកើងគឺការរួមគ្នាខ32 I'm in verse 32 now បើសិនជាព្រះបានដំកើងឡើងក្នុងកូនមនុស្សនោះទ្រង់នឹងដំកើងកូនមនុស្សឡើងក្នុងព្រះអង្គទ្រង់ដែរណាបើសិនជាព្រះបានដំកើងក្នុងកូនមនុស្សនោះទ្រង់នឹងដំកើងកូនមនុស្សឡើងក្នុងព្រះអង្គទ្រង់ដែរក៏នឹងដំកើងកូនមនុស្សឡើងជាមួយរំពេចផងអត់មានចាំទេគឺភ្លាមហ្មងចាព្រោះកាលនេះព្រះបិតាត្រូវបានលើកដំកើងដោយអ្វីដែលព្រះយេស៊ូវនឹងធ្វើដោយអ្វីដោយការបូជានៃរូបកាយរបស់កូនមនុស្សដែលគេឆ្កាងទ្រង់ហ្នឹងបងប្អូននៅលើជើងឆ្កាងចាព្រះបិតាត្រូវបានលើកដំកើងដោយអ្វីគ្រប់យ៉ាងដែលព្រះយេស៊ូវតំណាងមួយទៀតដូចជាព្រះបិតានឹងត្រូវលើកដំកើងដោយការស្លាប់របស់ព្រះយេស៊ូវនៅលើជើងឆ្កាងដូច្នេះទ្រង់នឹងលើកដំកើងព្រះយេស៊ូវដោយអង្គទ្រង់ផ្ទាល់ចា៎មានន័យថាការលើកដំកើងទាំងពីរនេះព្រះបិតានិងព្រះជបត្រានេះចា៎ការលើកដំកើងនេះ
នេះបង្កើតជាការរួបរមរបស់ព្រះបិតានិងព្រះរាជបត្រាតែមួយចា៎ចំណុចចុងក្រោយព្រះបិតានិងព្រះរាជបត្រាលើកដំកើងគ្នាទៅវិញទៅមកមិនមែនលើកដំកើងមកខាងម្នាក់ឯងគឺទៅវិញទៅមករួមគ្នាចា៎ដោយសារការសង្គត់របស់ព្រះយេស៊ូវនៅលើជើងឆ្កាងនៅចុងបញ្ចប់ In conclusion of our messageសូមបងប្អូនចងចាំចំណុចសំខាន់សំខាន់ខាងក្រោមនេះខ្ញុំនឹងលើកឡើងពីមេរៀនរបស់យើងនៅក្នុងយូហានជំពូក13ខ21ដល់32ដូចតទៅចា៎ឥឡូវយើងរៀនយើងឃើញថាព្រះយេស៊ូវនៅតែស្រឡាញ់យូដាសទោះគាត់ក្បត់ទ្រង់ក៏ដោយអញ្ចឹងទោះបីយូដាសក្បត់ទ្រង់ក៏ដោយព្រះយេស៊ូវបានផ្ដល់ឱកាសដើម្បីឲ្យគាត់ប្រែចិត្តនៅចុងក្រោយគាត់ប្រែចិត្តតើបាននៃអ្វីសម្រាប់យើងយើងឃើញអញ្ចឹងតើមនុស្សណាដែលយើងស្រឡាញ់ក្នុងជីវិតយើងដែលយើងស្គាល់គេហើយគេក្បត់យើងគេក្បត់យើងម្ដងតើយើងត្រូវធ្វើអ្វីសម្រាប់អ្នកដែលក្បត់យើងI get emotional when I talk about Judas. Because I see people, you know, in our life do the same thing. So, but you're just not Christian, but you're just not Christian, right? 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 You're just not Christian, right?បើយើងបើអ្នកខ្លះបានអាននៅកាពីយូហានជំពូក1យើងឃើញជំពូក13ខ1យើងឃើញព្រះយេស៊ូវបានលាងជើងសាសចានៅក្នុងកាពីយូហាន13 1ដល់20យើងឃើញទ្រង់បន្ទាបខ្លួនដល់ម្លឹងព្រះលាងជើងឲ្យសាសមហើយយើងម្នាក់ម្នាក់បំរើតាមអំណោយទានដែលព្រះបានប្រទានមកឲ្យយើងមិនចឹងហើយយើងបំរើដោយប្រាជ្ញាអំណោយទានប្រាជ្ញានិងការយល់ដឹងដែលព្រះវិញ្ញាណបរិសុទ្ធប្រទានមកឲ្យយើងយើងអត់ធ្វើហួសពីអំណោយដែលព្រះវិញ្ញាណបរិសុទ្ធឲ្យយើងទេយើងធ្វើអញ្ចឹងយើងមិនទៀបខ្លួនបំរើដោយអំណោយទានចាយើងគិតមើលដូចគ្នានឹងព្រះយេស៊ូវស្រឡាញ់យូដាសដែលក្បត់ទ្រង់អញ្ចឹងដូច្នេះបងប្អូនអីយើងត្រូវស្រឡាញ់អ្នកដែលគេក្បត់នឹងគេប្រលើសគេដើរញីអាក្រក់ពីយើងដែរយើងអត់ទោសគេយើងស្រឡាញ់គេទៅវិញទៅចាកាលហ្នឹងវាពិបាកធ្វើបន្តែយើងអាចធ្វើបានបើព្រះយេស៊ូវអាចធ្វើបានយើងអាចធ្វើបានដូច្នេះតើយើងធ្វើដូចម្ដេចរបៀបណាដើម្បីអត់ទោសឲ្យគេយើងស្រឡាញ់អ្នកដតីនៅក្នុងប្រគុណហើយនឹងសេចក្តីមេត្តាករុណារបស់ព្រះព្រះក៏ស្រឡាញ់យើងដោយសេចក្តីមេត្តាករុណារបស់ទ្រង់ដែរមិនចឹងចា៎ខ្ញុំព្រះបន្ទូលរបស់យើងនៅកន្លែងនេះចប់ហើយសូមព្រះបន្ទូលរបស់ព្រះគង់នៅជាមួយអ្នកទាំងអស់គ្នាហើយសូមពពោឥឡូវយើងសូមងើបចុះទាំងអស់គ្នាឡើងយើងនឹងច្រៀងបទចុងក្រោយ We can sing our last song ត្រង់អាចសង្គ្រោះខ្ញុំអោព្រះអង្គអើយត្រង់រួវិញប៉ិនមានព្រះជេស្ដាប្រលួជីវិតតែបាបបំបាត់វិនាទៅហើយអោយបានមកវិញដោយព្រះត្រង់រួវិញហើយព្រោះត្រង់រួមត្រង់អាចដឹកនាំខ្ញុំអព្រះអង្គអើយត្រង់រួវិញប៉ិន
Miền bia chế sá rèn sa chi vật Ôi khom rô phất đôi chi truồng ruồng Chia sành cái đầy sạp đôi bờ trông ruồng vinh Thầy trua trông ruồng thầm năng lo có ai Sài miền ôm nai pinh sắp lơ cây Đò nẹng bắt bóng, tiếng pro tiếng srei Lư hài khuyết khmay, plá chất chiệt mây Bà tạm prea ong, chưa thật trông rô vê So sad dam kang al preang o dom So sad preang o bay da da thom So sad preang bon tra chia preason So sad preang vi nhiên do bor son Sa sa prea ang da pra tiên po A pua than su sa sa nu ku A ne phong nu krom tiang no ko Chu lương sa sa prea am cha su Amen